课文自助游怎么花钱合算？当你与家人或朋友一起准备旅游时，是否想过怎么合理用钱？怎样用最节省的方式得到更多的旅游乐趣？自助旅游中，交通和住宿需要花的钱最多，所以首先要考虑的就是怎么节省这两项费用。首先，坐火车与坐飞机哪个更合算？时间比较多的旅游者可以选择坐火车旅游，这要比坐飞机合算。比如从重庆到北京，来回火车普通卧铺票是860元左右，而双飞需要2800元左右。其次是旅游景点交通工具的选择。去旅游景点的交通工具很多，有1日游、2日游的旅游专车，还有公共汽车和出租车等。但为了节省费用，不如自己买一张那里的地图，按照地图上的坐车路线坐公共汽车或旅游专车去游玩。既便宜又方便。第三是住宿问题，如果是自助游，住宾馆前先还价，再登记。现在城市的宾馆越来越多，出去旅游找个住的地方不成问题，而且选择的余地很大，因此大多数宾馆都可以还价。从一些城市住宿的价格看，一般可以还价20%到30%。的自助游怎么花钱合算啊？自助游啊，การđa lên đểខ្លួនឯង怎么花钱啊？在路យ៉ាងไม่合算គឺ省三省ใจนะ当你与家人或朋友一起准备旅游时啊，当你的被奶奶与ជាមួយ家人អ្នកផ្ទះ或ឬក៏朋友们พ一起ជាមួយគ្នា准备ក្រៀមឬក៏រៀបចំ旅游ដើរលេង时នៅពេលដែរណា是否想过怎么合理用钱啊？是否他man ធ្លាប់មានអត់ចឹងណា man អត់想过ធ្លាប់កើត怎么យ៉ាងម៉េច合理ស័ក្តិសមហេតុផល用钱ប្រើលុយ怎样用最节省的方式得到更多的旅游乐趣怎样យ៉ាងម៉េច用最节省的方式节省គឺសន្សំសំចៃ方式វិធីសាស្ត្រណាប្រើវិធីសាស្ត្រសន្សំសំចៃជាងគេ得到更多的旅游乐趣得到的多បាន更多កាន់តែច្រើន旅游乐趣គឺភាពសប្បាយនៃការដំណើរដើរលេងដំណើរកម្សាន្តនឹង自助旅游中交通和住宿需要花的钱最多ការដើរលេងដោយខ្លួនឯងនឹងណា交通គឺការធ្វើដំណើរ和能住宿ការស្នាក់នៅ需要ត្រូវការ花的钱最多គឺចាយលុយច្រើនជាងគេ所以ដូចនេះ首先要考虑首先គឺដំបូងគេ要考虑ត្រូវគិតដល់的就是គឺ怎么节省这两项费用怎么cứយ៉ាងម៉េច节省省三省斋这两项费用ការចំណាយទាំងពីរនេះ首先ដំបូងឡើយ坐火车与坐飞机哪个更划算坐火车គឺជិះរទេះភ្លើង与能坐飞机គឺជិះរថយន្តហោះណា
哪个更合算？每年身上的再见，时间比较多的旅游者啊，时间比较多，被列来เรียงชนะ旅游者cứ哪都是哪个呢？可以选择坐火车旅游啊，可以选择坐火车进入 lớn đặc biệt từ Đà Lạt đó. 这要比坐飞机合算啊。mình học viên cứ mình ca chấm lệnh chương chi các bạn học đấy 比如从重庆到北京啊，比如就好重庆cứ đi công 重庆 tới đó tàu Bắc京 cứ đi công Bắc Cạn 来回火车普通卧铺票来回cứ từ máu 火车cứ rất lớn 普通 cứ ธรรมดา vỏ phụ phèo sầm là phèo cứ sầm bọt á vỏ phụ sầm là lơ kê nhá cứ được tay phượng là bẹp bên kê à 是860元cứ 760 yuan左右 cứ bà Hà Nấng ở vận tải 双飞什么的 飞 cứ khó nè 双 cứ 什么的 mỗi cú mình đã 双飞 cái này cái trong 什么 它 chuyên 它 từ màu nè 需要ត្រូវការ2800元左右把还能2800其次是旅游景点交通工具的选择其次 បន្ទាប់មក是គឺ旅游景点ទិសដៅនៃកន្លែងរមណីយដ្ឋានទេសចរណ៍និង交通工具គឺសំដៅលើមធ្យោបាយធ្វើដំណើរ的选择គឺការជ្រើសរើស去旅游景点的交通工具很多呃ឧបករណ៍មធ្យោបាយធ្វើដំណើរសម្រាប់ទៅកន្លែងដើរលេងហ្នឹងវាមានច្រើនយោអ៊ីរយោមានការដើរមួយថ្ងៃឬយោការដើរ2ថ្ងៃទៅឬយោ专车គឺឡានដែលគោលសម្រាប់ដើរលេងហ្មងណាហើយ有公共汽车公共汽车គឺឡានសាធារណៈ和出租车等出租车គឺឡានតាក់ស៊ី等ឡានណា但为了节省费用但本来为了ដើម្បី节省费用省省整在ចំណាយ不如自己买一张那里的地图不如mìnhស្មើនឹងណា自己ខ្លួនឯង买一张ទិញមួយសន្លឹកណាណាលី的地图គឺសំដៅលើ地图គឺផែនទីណាមើលទិញផែនទីមួយសន្លឹកនៅតំបន់នោះ按照地图上的坐车路线按照គឺទៅតាម地图上នៅលើផែនទីហ្នឹងទៅ坐车路线គឺផ្លូវខ្សែដែលឡានរត់នឹងណា坐公共汽车或旅游专车去游玩坐公共汽车គឺជិះរថភ្លើងឡានសាធារណៈឬក៏ឡានដែលសម្រាប់ដើរលេងហ្នឹងណាដើរ既方便既便宜又方便មិនត្រឹមតែធូរថ្លៃទេហើយងាយស្រួលទៀត第三是住宿问题第3គឺបញ្ហាការស្នាក់នៅ如果是自助游បើសិនជាដំណើរកម្សាន្តដោយខ្លួនឯង住宾馆前先还价住宾馆គឺស្នាក់នៅសន្តាគារឈានគឺសម្រាប់លើមុននឹងស្នាក់នៅសៀន还价គឺថ្លៃបាត់មុនจ่าย登记ទៅចុះឈ្មោះណា现在城市的宾馆越来越多了现在ឥឡូវនេះ城市的宾馆城市គឺទីក្រុង宾馆សន្តាគារនៅទីក្រុងហ្នឹងដែលច្រើនឡើង出去旅游找个住的地方不成问题出去旅游គឺចេញទៅដើរលេង找个住的地方找គឺរក住的地方កន្លែងស្នាក់នៅ不成问题គឺមិនមែនជាបញ្ហាទេ而且需要的而且选择的余地很大而且ថែមទាំង选择的余地គឺអ្វីដែលអាចរើសបានណាហិនតាគឺច្រើនណាស់ធំណាស់
因此大多数宾馆都可以还价。因此ដូចនេះហើយ大多数ជាភាគច្រើន宾馆សណ្ឋាគារ都可以还价សុទ្ធតែអាចតថ្លៃបាន从一些城市住宿的价格看从一些城市的住宿的价格គឺតម្លៃណាបើសិនពីមើលទៅកន្លែងស្នាក់នៅសណ្ឋាគារនៃទីក្រុងមួយចំនួនណា一般可以还价20%到30%ជាធម្មតាអាចនឹងតថ្លៃពី20ទៅ30%